ผักผักสระวันหายก็มันน่าชอบผักผักผักสระวันหายก็มันน่าชอบผักเตียงมันครบเตะต่อเคทีวีต่อเตะเคทีวีเอาตาให้สระวังตาตาให้นักดอลเนียรีเอาตาให้สระวังตาตาให้นักดอลเนียรีตั้งโจลเคทีวีเตียงขมิ้นลุยบุรีสองเตียงขมิ้นลุยบุรีสองอันนั้นดูจมใหญ่จังยืมอัดลุยก็เกมิ้นลุยได้អំទូរស័ព្ទអស់ទាំងម៉ូតូបញ្ចាំខ្ទេចអំទូរស័ព្ទអស់ទាំងម៉ូតូបញ្ចាំខ្ទេចព្រោះចង់បានសម្រេចសេចក្តីសុខមួយពេលសេចក្តីសុខមួយពេលចូល KTV ផឹកស៊ីលេងក្រាលកន់ទេលចូល KTV ផឹកស៊ីលេងក្រាលកន់ទេលផឹកស៊ីឬតែថ្ពាល់នាងនាងឬតែថ្ពាល់នាងនាងអូយអភ័យអើយថ្ពាល់នាងអងណាស់អើយចាំបងអើយលុយធីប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 អូនឯងក្បួនណាចាំបងធីបមែនក្រោមឯណាធីបចោះធីបឡើងនៅសល់តែគូខោធីបចោះធីបឡើងនៅសល់តែគូខោរូតាំងតែស្លន់ស្លោមកផ្ទះវិញដេកស្ដាយមកផ្ទះវិញដេកស្ដាយដល់ពេលដាច់លុយគាត់ស្អុយស៊ីមីជំនួសបាយដល់ពេលដាច់លុយគាត់ស្អុយស៊ីមីជំនួសបាយព្រោះអត់ចាយលួចលុយម្នាយមកផឹកស៊ីលួចលុយម្នាយមកផឹកស៊ីអូបើមិនលួចលុយម៉ែឪមានលុយណាចាយស្រវឹងកាលណាបបួលគ្នាចូល KTV ស្រវឹងកាលណាបបួលគ្នាចូល KTV ម៉ោង1ម៉ោង2ទើបត្រឡប់មកផ្ទះទើបត្រឡប់តែមកវិញត្រូវរង្វាន់ធំរង្វាន់ធំអស់ស្ទះស្រាប់តែមកវិញត្រូវរង្វាន់ធំរង្វាន់ធំអស់ស្ទះពុកម៉ែដេញតាប្រលះសំពងទាំងការ៉ែលជុំសំពង